សួស្តីពុកម៉ែបងប្អូនអំពូមិញទាំងអស់គ្នាបាទស្វាគមន៍មកជួបគ្នាជាមួយខ្ញុំបាទវិញហើយជាមួយនឹងការផ្ដល់តម្រុយទាំងអស់គ្នាបងប្អូនអំពូមិញតែយើងកុំឲ្យខាតពេលយូរនាំពុកម៉ែបងប្អូនអំពូមិញទាំងអស់គ្នាបាទទៅជាមួយនឹងការផ្ទៀងផ្ទាត់លទ្ធផលការពីម្សិលមិញជាមួយអាមីនបាទម្សិលមិញយើងលេងបានចូលជាមួយនឹងអុកខ្ទង់បងប្អូនយើងបាទពីម្សិលមិញយើងបានចូលចំទេបងប្អូនបាទតែម្សិលមិញបងប្អូនបើចេះអុកខ្ទង់រោងចោះរោងឡើងអាចនឹងចូលបងប្អូនយើងទាំងអស់គ្នាណាបាទព្រោះលេខយើងបាទ តើបងប្អូនយើងយើងឲ្យអុកតុង10និងអុកតុង8បងប្អូនជាន់អុកតុង10មកគ្រាប់បងប្អូនអំពមេញបាទហើយយើងមើលអា3លេខអា2លេខយើងបានចូលទេបងប្អូនអំពមេញបាទហើយទៅម៉ោង6ម៉ោង6អុកតុង10និងតុង8ឲ្យបានចូលទេឲ្យ43មក48បងប្អូនមកលេខគូវានេះបងប្អូន3លេខបងប្អូនចាក់104អ148 149គុណបងប្អូនចូលเลยណាបាទព្រោះអីអា3លេខយើងស៊ីយើងមួយលេខបងប្អូនអំពមេញបាទ តើបងប្អូនយើងចូលទៅដល់ការផ្ដល់តម្រុយនៅថ្ងៃថ្មីបងប្អូនថ្ងៃថ្មីនេះយើងមានតម្រុយលេខល្អដើម្បីចែកជូនពុកម៉ែបងប្អូនអំពូមិញយកទៅផ្សងសំណាងលេខទាំងអស់គ្នាបងប្អូនដែលចូលទស្សនាកុំភ្លេចធ្វើការជួយចុចម្ដាយនិង Subscribe Channel មានម្នាក់មួយដើម្បីទទួលបានរាល់វីដេអូតម្រុយបើ admin ដាក់ជូនពុកម៉ែបងប្អូនអំពូមិញយើងបាទតើបងប្អូនយើងបាទ admin បងប្អូនអំពូមិញលេងជាមួយនឹងអស់ខ្ទង់10បងប្អូនយើងបាទលេងអស់ខ្ទង់10និងខ្ទង់40បងប្អូនអំពូមិញបាទអា B C D បងប្អូនខ្ទង់10និងខ្ទង់40ពីរខ្ទង់នេះល្អបងប្អូនស្រឡាញ់ពេញចិត្តអាចយកទៅលេងបានអឺលេងជាមួយ14បាទ14ចាំទៀងបងប្អូន14អឺ40កុដ14 40កុដ94 03បាទនេះគឺជាតម្រុយរបស់ admin បងប្អូនអំពមេញបាទ401 943ហើយនឹង034បងប្អូនយើងស្រឡាញ់ពេញចិត្តអាចយកទៅលេងបានណានេះគឺជាតម្រុយរបស់ admin បងប្អូនមកនៅថ្ងៃទី18ខែ1ឆ្នាំ2026បងប្អូនអំពមេញជូនពរឲ្យទាំងអស់គ្នាបងប្អូនយើងហើយកុំភ្លេចជួយចុចមេដៃនិង Subscribe Channel មានម្នាក់មួយបងប្អូនអំពមេញយើងបាទអរគុណច្រើនពុកម៉ែបងប្អូនអំពមេញដែលចំណាយពេលវេលាទស្សនាជាមួយនឹងការផ្ដល់តម្រុយរបស់ admin តាំងពីដើមដល់ចប់ជូនពរហេងហេងត្រូវត្រូវទាំងអស់គ្នាផងដែរបងប្អូនអំពមេញយើងបាទកុំភ្លេចជួយចុចមេដៃនិង Subscribe Channel មានម្នាក់មួយណាបងប្អូនអំពមេញអរគុណជម្រាបលា